ប្រិមិត្តជាទីមេត្រីទីបំផុតចាប់បានហើយបុរសអនិកជនខ្មែរអាមេរិកដែលសម្លាប់ប្រពន្ធបន្ទាប់ពីរត់ទៅដល់ថៃកម្លាំងជំនាញនាយកដ្ឋានសន្តិសុខផ្ទៃក្នុងនៃអគ្គស្នងការដ្ឋាននគរបាលជាតិដឹកនាំដោយអាយដាមឧត្តមសេនីយ៍ឯងសំវណ្ណវីរៈប្រធាននាយកដ្ឋានសន្តិសុខផ្ទៃក្នុងបានចាប់ខ្លួនបុរសអនិកជនខ្មែរអាមេរិកដែលបានសម្លាប់ប្រពន្ធកាលពីថ្ងៃទី24ខែកុម្ភៈ2023បានហើយការចាប់ខ្លួននេះដោយមានការសហការជាមួយអាជ្ញាធរថៃបានធ្វើឡើងកាលពីព្រឹកថ្ងៃទី25ខែកុម្ភៈឆ្នាំ2023ខណៈជនសង្ស័យកំពុងធ្វើដំណើរតាមតាក់ស៊ីឆ្ពោះទៅទីក្រុងបាងកកបន្ទាប់ពីចាប់ខ្លួនអាជ្ញាធរថៃបានបញ្ជូនជនសង្ស័យត្រឡប់មកឲ្យសមត្ថកិច្ចកម្ពុជាតាមច្រកព្រំដែនអន្តរជាតិខ្លងលឹងប៉ោយប៉ែតជនសង្ស័យជាប្តីមានឈ្មោះមូលណេតអាយុ63ឆ្នាំជាអនិកជនខ្មែរអាមេរិករស់នៅសហរដ្ឋអាមេរិកចាទីបំផុតបុរសដែលសម្លាប់ប្រពន្ធខ្លួនឯងត្រូវបានសមត្ថកិច្ចចាប់បានហើយគឺបាននៅឯប្រទេសថៃឯណោះបន្ទាប់ពីសម្លាប់ប្រពន្ធខ្លួនឯងរួចក៏ធ្វើការរត់ភៀសខ្លួនទៅកាន់ប្រទេសថៃនឹកថានឹងបានរួចទោសប៉ុន្តែយ៉ាងណាសមត្ថកិច្ចកម្ពុជាថៃបានធ្វើការសហការគ្នាដើម្បីចាប់ជនល្មើសបានហើយអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតទៅនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា